Google OB OB ទៅរួចទេលួចញ៉ាំចង្អុលមិនទាន់ទៅណាឆ្ងាយកັບពូសិននៅកន្លែងនេះចំចំណុច free kick ទៀតរបស់ក្រុមប្រខ័ណ្ឌរីស្វាយនេះបាទឱកាស free kick កន្លែងនេះប្រាក់មនីអាដាមវគ្គទី1ធ្វើបានមកក្របឥឡូវចំណុចនេះគឺចិត្តជាងចំណុចតែប្រាក់មនីអាដាមសុទ្ធកັບវគ្គទី1ទៀត Google OB ក៏កັບឆ្វេងកັບស្ដាំចុងក្រោយបាទគឺគេថាកັບមួយកន្លែងនេះមកតបជើងមកពីអានតូនីអេម៉ាតនៅមុខអ្នកលោកកញ្ញាកដាជី30ឌីបាទហ្វ្រីគីកកន្លែងនេះប្រាក់នីអាដាមអាចធ្វើបានលើកទី2ទេនៅក្នុងការប្រកួតថ្ងៃនេះបន្តពីធ្វើបានមកក្រោះនៅនាទីទី29បាទហ្វ្រីគីកចឹងដែរប៉ុន្តែឆ្ងាយជាងនេះហើយចំពោះមុខអ្នកគ្រប់គ្រងក្រុមបាល់តតចាក់ផ្ទះប្រខាងលេងស្វារីចំណុចនេះប្រាក់មានដើមទៅត្រៀមទៅសុទ្ធទេចាំតែលោកអញ្ញាកណ្ដាលផងចាកកំពុងរៀបចំរនាំងការពីសិនសុខសំណាងចូលទៅធោះជារនាំងប្រឡងកាសសុទ្ធហើយអញ្ញាកណ្ដាលផ្លុំទៅចាកប្រាក់មនីឧត្តមធ្វើបានទៀតទេប្រាក់មនីឧត្តមធ្វើបានសម្រាប់ជាលើកទី2បាទ free kick ក្នុងមួយថ្ងៃមួយប្រកួតទីក្រុងឲ្យក្រុមប្រធានរីស្មារីល្អមែនទេល្អដល់អននេះបាទប្រាក់មនីឧត្តមសិតទៅខាងស្ដាំតដែលបាទ3ទល់នឹង1នាំមកជំនៀតទីក្រុងវិញដោយកីឡាករប្រកបសម្បាយចិត្តមែនទេនេះហើយបាទគាត់សុទ្ធលើកនេះសុទ្ធតែបាំងអ្នកចាំទីចិត្តឆឹងហីហក់មិនដល់ទេបាទកៅសុទ្ធសិលាត្រូវបានរនាំងការពីហក់បាំងចិត្តឆឹងបាទសុទ្ធល្អមែនទែនមកចំណុចនេះទីក្របដោយបាល់ហ្វ្រីគីកទាំងទីក្របមិនគួរជឿបាទភាសាហើយភាសាទៀតពីការសុទ្ធបាល់ត្រៃនេះកៅសុទ្ធសិលាគាត់ដឹកចេញដេប៉ាលុតមកខាងស្ដាំដៃរបស់គាត់ទៅហើយក៏ប៉ុន្តែបាល់នឹងទៅខាងឆ្វេងដៃរបស់គាត់